អ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកសុកអេសានទទួលស្គាល់ថាលោកហ៊ុនសែនប្រធានគណៈបករបស់លោកពិតជាបានចំណាយថវិកាជាតិជាច្រើនលានដុល្លារដើម្បីស្វែងរកសម្លេងឆ្នោតពីគណៈកម្មការពិតមែនប៉ុន្តែលោកអះអាងថាការយកលុយជាតិទៅចែកចាយដល់គណៈកម្មការបែបនេះមិនខុសឆ្គងនោះទេព្រោះសកម្មភាពទាំងនេះធ្វើឡើងក្នុងនាមជានាយករដ្ឋមន្ត្រីដែលមានមនោសញ្ចេតនាជាមួយគណៈកម្មការដោយមិនប្រកាន់គណៈបកនយោបាយនោះឡើយលោកបន្តថាការយកថវិកាជាតិទៅចែកចាយឲ្យគណៈកម្មការបែបនេះមិនមែនជារឿងសោកប៉ាន់ឬទិញទឹកចិត្តនោះទេហើយថវិកាទាំងនោះបានមកពីកម្លាំងសេដ្ឋកិច្ចក្រោមការដឹកនាំរបស់លោកហ៊ុនសែនលោកបន្ថែមទៀតថាចំនួនលុយដែលចាយវាក្នុងអំឡុងពេលយុទ្ធនាការជួបគណៈកម្មការនោះអាចមានចំនួនលើសពីជាង3.4 លានដុល្លារទៅទៀតបើគិតទាំងប្រាក់ឧបត្ថម្ភដល់គណៈកម្មការកម្មការិនីដែលមានផ្ទៃពោះផងនោះប្រមាណក៏ដោយអានឹងគឺថាសម្ដេចរហូតទៅដល់ចៃអស់ជាង20លានក៏ចេញសងឯកគណៈកម្មការតពបបដៃផ្សេងផ្សេងដែលរងចាក់មួយចំនួនដែលថាកែរត់ចោលឃើញរាជរដ្ឋាភិបាលចេញជាង20លានដុល្លារនេះមិនមែនត្រឹម3 4លានដុល្លារទេអាហ្នឹងដើម្បីគឺថាការចូលបញ្ចាំងឲ្យឃើញថាប្រមុខរាជរដ្ឋាភិបាលយកចិត្តទុកដាក់ដោះស្រាយការលំបាករបស់គណៈកម្មការនយោបាយចិត្តក៏ដូចជាប្រជាជនទូទៅអាហ្នឹងមានខុសអីមានខុសអីឥឡូវទៅគាត់គាត់ទុកធ្វើផ្ទះបាយគាត់ឬមួយក៏គាត់ចែកតកូនចៅគាត់អាហ្នឹងបាននោះវាអ្នកដែលនិយាយនោះវាហាក់ដូចជាមានគេហៅថាសំស្របខ្លះបាទគេហៅតំពាល់របស់ទីស្តីការគណៈរដ្ឋមន្ត្រីកាលពីពេលថ្មីថ្មីនេះបានផ្សព្វផ្សាយឲ្យដឹងថាលោកហ៊ុនសែនបានជួបគណៈកម្មការសរុប49លើកក្នុងនោះលោកហ៊ុនសែនបានជួបគណៈកម្មការជិត7សែននាក់ក្នុងចំណោមគណៈកម្មការកម្មការនីសរុបជាង8សែននាក់នៅទូទាំងប្រទេសក្នុងចំនួនម្ដងលោកហ៊ុនសែនតែងតែផ្ដល់អំណោយជាថវិកាចំនួន20,000រៀលឬស្មើនឹង5ដុល្លារសហរដ្ឋអាមេរិកដល់គណៈកម្មការនីម្នាក់ៗដែលសរុបទាំងចែកចាយទាំង49លោកនោះគឺមិនតិចជាង3.4 លានដុល្លារនោះទេទន្ទឹមទៅនឹងការផ្ដល់លុយនោះលោកហ៊ុនសែនតែងតែអំពាវនាវឲ្យបោះឆ្នោតគាំទ្រគណៈបកកណ្ដាលអំណាចជនិតទោះបីជាយ៉ាងនេះក្ដីអ្នកនាំពាក្យកោជោបលោកហងពុធាលើកឡើងថាលោកមិនបានដឹងពីករណីនេះទេហើយលោកក៏មិនហ៊ានឆ្លើយថាលោកហ៊ុនសែនចាយលុយជាតិនេះខុសឬត្រូវយ៉ាងណានោះដែរព្រោះលោកខ្លាចមានបញ្ហាផ្ទាល់ដល់ខ្លួនហើយលោកនិយាយថាលោកមិនបានដែលប្រសិនបើលោកនិយាយមិនបានត្រឹមត្រូវនោះប៉ុន្តែលោកហងពុធាអះអាងថានឹងរាយការណ៍ទៅក្រុមការងាររបស់កោជោបដើម្បីពិនិត្យមើលគេហទំព័ររបស់ទីស្តីការគណៈរដ្ឋមន្ត្រីថាតើព័ត៌មាននេះពិតឬមិនពិតអតីតសមាជិកគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជោបនឹងជាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនមានប្រសាសន៍ថាលោកហ៊ុនសែនមិនធ្វើមិនត្រឹមត្រូវនោះឡើយហើយបានរំលោភច្បាប់បោះឆ្នោតថែមទៀតលោករងឈុនបញ្ជាក់ថាការឃោសនារោគសម្លេងឆ្នោតរបស់គណៈបកនយោបាយនីមួយៗគឺត្រូវប្រើប្រាស់កញ្ចប់ថវិការបស់គណៈបកសម័យនីមួយៗពោលគឺมันអាចប្រើប្រាស់ថវិការជាតិបាននោះទេបាទក្រុមតំណាងរាស្ត្រនិងថ្នាក់ដឹកនាំគណៈបកប្រជាជនគណៈបកប្រឆាំងចំនួន7រូបដែលកំពុងភៀសខ្លួននៅប្រទេសបារាំងបានថ្វាយលិខិតទៅព្រះមហាក្សត្រដើម្បីធ្វើព្រះរាជអន្តរាគមន៍ផ្ដល់សិទ្ធិដល់ថ្នាក់ដឹកនាំទាំង118នាក់ឲ្យបានចូលរួមធ្វើសកម្មភាពនយោបាយដោយធម្មតាឡើងវិញដែលជាជំហានមួយដ៏សំខាន់និងចាំបាច់ដើម្បីស្វែងរកដំណោះស្រាយនយោបាយបន្ទាន់មួយនៅមុនការបោះឆ្នោតថ្ងៃទី29ខែកក្កដានៅក្រោយពេលលោកហ៊ុនសែនបញ្ចប់ការចាប់ខ្លួនបញ្ជាឲ្យមានការចាប់ខ្លួនលោកកឹមសុខាប្រធានគណៈបក្សសង្គ្រោះជាតិដាក់ពន្ធនាគារបានតែជាង3ខែតុលាការកំពូលនៃរបបក្រុងភ្នំពេញបានចេញសេចក្តីសម្រេចរំលាយចោលគណៈបក្សសង្គ្រោះជាតិនិងដកសិទ្ធិធ្វើនយោបាយឋានៈដឹកនាំគណៈបក្សចំនួន118រូបមិនឲ្យធ្វើនយោបាយរយៈពេល5ឆ្នាំបច្ចុប្បន្នមនុស្សទាំង118នាក់ដែលតុលាការនៃរបបក្រុងភ្នំពេញហាមឃាត់មិនឲ្យធ្វើនយោបាយនៅកម្ពុជាខ្លះបានបដូរអាជីពទៅធ្វើជាពលរដ្ឋសាមញ្ញរស់នៅក្នុងស្ថានភាពភ័យខ្លាចបារម្ភពីការចោទប្រកាន់ឬលៀបពួបផ្សេងៗហើយអ្នកខ្លះទៀតបានភៀសខ្លួនចេញពីកម្ពុជាសាស្ត្រាចារ្យច្បាប់និងជាសមាជិកគណៈមេធាវីនៃព្រះរាជាណាចក្រកម្ពុជាលោកសុវណ្ណពញ្ញុលថាព្រះមហាក្សត្រមានព្រះរាជបុព្វសិទ្ធិសាររើបណ្ដឹងរបស់តុលាការកំពូលឡើងវិញបានគឺតាមរយៈការបញ្ជាទៅឲ្យរដ្ឋមន្ត្រីក្រសួងយុត្តិធម៌ដែលជាសេនាធិការនៃឧត្តមក្រុមប្រឹក្សានៃអង្គការក្រមព្រះមហាក្សត្រមានតាដែលលោកជាប្រធានឧត្តមក្រុមប្រឹក្សានៃអង្គការក្រមដូច្នេះលោកមានសិទ្ធិសាររដោយថាភាគីខាងគណៈបកប្រឆាំងនេះគឺមានកំហុសមានកំហុស
ចំណុចដែលមានការវិការៈឬជាចំណុចដែលមានផុសតាងដោះបន្ទុកហើយជាចំណុចដែលគេហៅថាការចោទប្រកាន់របស់បកម្ខាងទៀតនោះវាមិនមែនជាការពិតបាទដូច្នេះក្នុងរឿងនេះដើម្បីធ្វើសំណើទៅខាងរដ្ឋមន្ត្រីក្រសួងយុតិធម៌ឬក៏រដ្ឋាភិបាលដើម្បីឲ្យមានការសាររើបណ្ដឹងនេះឡើងវិញដើម្បីជំនុំជម្រះសាថ្មីបាទក្រុមតំណាងរាស្រោបច្បាប់និងក្រុមថ្នាក់ដឹកនាំនៃគណៈបក្សសង្គ្រោះជាតិតែងតែថ្វាយលិខិតនិងដាក់ពាក្យបណ្ដឹងសាររើអំពីការរំលាយគណៈបក្សប្រឆាំងជាញឹកញាប់ប៉ុន្តែស្ថាប័នតុលាការបានច្រានចោលដោយបដិសេធមិនធ្វើការសាររើឡើងវិញទេព្រោះជាបណ្ដឹងដែលបិទផ្លូវតវ៉ាសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបងដែលយល់ថាការដាក់លិខិតថ្វាយព្រះមហាក្សត្រជាថ្មីលើកនេះក៏ទទួលបានលទ្ធផលមិនខុសពីលើកមុនដែរគឺមិនត្រូវបានចាត់ការទេដោយសារតែអំណាចរបស់គណៈបកប្រជាជនកម្ពុជាគ្របដណ្ដប់ពីពេញស្ថាប័នរដ្ឋរួមទាំងស្ថាប័នព្រះបរមរាជវាំងថែមទៀតអ្នកវិភាគរូបនេះសង្កេតឃើញថាកន្លងមកលិខិតដែលបានដាក់ថ្វាយព្រះមហាក្សត្រមិនសូវមានប្រសិទ្ធភាពដោយលិខិតដែលបានដាក់ទៅលោកហ៊ុនសែននោះឡើយខ្ញុំចូលរួមសាទរសម្រាប់លិខិតចំហមួយនេះប៉ុន្តែអ្វីដែលខ្ញុំចង់ជំរុញបន្ថែមទៀតគឺខ្ញុំចង់ឲ្យសមាជិកក្រុមតំណាងរាស្ត្រដទៃទៀតចូលរួមក្នុងការសរសេរញត្តិនឹងជាមួយគ្នាដើម្បីថ្វាយអង្គព្រះមហាក្សត្រដើម្បីឲ្យមានការលើកលែងអ្នកទាំងអស់ចំនួន118រូបក្រុមអ្នកតំណាងរាស្ត្រគឺជាអ្នកដែលធានាសិទ្ធិសេរីភាពការពិភពរបស់ប្រជាពលរដ្ឋបាក់ក្រមអ្នកនយមប្រជាធិបតេយ្យបានប្រមានថាប្រសិនបើរបបក្រុងភ្នំពេញនៅតែរឹងទទឹងមិនបើកចំហលទ្ធិប្រជាធិបតេយ្យឡើងវិញទេនោះការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដាខាងមុខនឹងមិនត្រូវបានក្រមប្រទេសប្រជាធិបតេយ្យឬក្រមអ្នកនយមប្រជាធិបតេយ្យទទួលស្គាល់នោះឡើយហើយគណៈបកកណ្ដាលអំណាចនិងរបបក្រុងភ្នំពេញនឹងត្រូវរងទណ្ឌកម្មធ្ងន់ធ្ងរពីអន្តរជាតិថែមទៀតប៉ុន្តែមេដឹកនាំរបបក្រុងភ្នំពេញប្រកាសទាត់ចោលការប្រមានទាំងនេះនឹងមានតែជំរុញឲ្យមានការដាក់ទណ្ឌកម្មលើមន្ត្រីក្នុងរបបរបស់លោកឲ្យបានលឿនបំផុតថែមទៀតបាទអតីតឧបនាយករដ្ឋមន្ត្រីពីខាងគណៈបរិជានិយមហ៊ុនសំពេចលោកលឺឡៃស្រេងបានឧទ្ទិសកុសលដល់វិញ្ញាណក្ខន្ធជូនក្រមយោធាមេតបនិងក្រមមន្ត្រីគណៈបកហ៊ុនសំពេចទាំងឡាយដែលត្រូវបានកងទ័ពរបស់លោកហ៊ុនសែនបាញ់សម្លាប់ក្រៅប្រព័ន្ធច្បាប់ក្នុងព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមកាលពីថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ព្រឹត្តិការណ៍បង្ហូរឈាមចាប់ផ្ដើមធ្វើឡើងដោយគណៈបកប្រជាជនកម្ពុជាមកលើគណៈបកហ្វុនសំពេចកាលពីពេលនោះបានបណ្ដាលឲ្យមនុស្សយ៉ាងហោចណាស់ជាង100នាក់បានស្លាប់បាត់បង់ជីវិតក្នុងភ្លើងសង្គ្រាមបាទជាបន្តទៅទៀតនេះយើងបានភ្ជាប់ខ្សែទូរស័ព្ទជាមួយលោកព្រឹទ្ធាចារ្យលឺឡៃស្រេងដើម្បីឲ្យលោកមានប្រតិកម្មបន្ថែមជុំវិញព្រឹត្តិការណ៍បង្ហូរឈាមរវាងខ្មែរនិងខ្មែរដោយសារតែការចង់បានអំណាចរបស់លោកហ៊ុនសែននោះបាទជំរាបសួរលោកអ៊ំលីឡៃស្រេងបាទបាទជំរាបសួរបាទលោកលីឡៃស្រេងតើអ្វីទៅដែលជាការសោកស្ដាយដ៏ធំបំផុតនៅក្នុងព្រឹត្តិការណ៍បង្ហូរឈាមកាលពីថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997របស់លោកនៅពេលនោះហ្នឹងបាទបាទការសោកស្ដាយធំបំផុតហ្នឹងគឺថាយើងបានតាំងពីប្រទេសយួនហ្នឹងជួយគណបកនៃប្រជាជនកម្ពុជាកាន់អំណាចមកហ្នឹងរហូតដល់ឆ្នាំ1991ហ្នឹងបានយើងខ្ញុំនេះនៅខ្ញុំខ្លួនខ្ញុំផ្ទាល់ខ្ញុំបានទៅនៅនៃជាដែនព្រំដែន16ឆ្នាំចាំ1982ដល់1992បាទមកហើយក៏បានបៃតតាំងគ្នារហូតដល់មាននៃជំនុំនៅក្រុងវ៉ារីហ្នឹងនឹកឃើញថាបែបបច្ចុប្បន្នសង្គ្រាមសោកស្ដាយយ៉ាងសោកស្ដាយហើយមិនជឿហើយមិននឹកស្មានថាស្រុកខ្មែរយើងវិលត្រឡប់មកមានរដ្ឋប្រហារឆ្នាំ97ហើយ97ហ្នឹងគឺថាជាឱកាសនេះដែរខ្ញុំសូមលើកដៃប្រណម្យពីចម្ងាយដោយរាល់ឆ្នាំនឹងខ្ញុំបានទៅរួមជាមួយនឹងគណៈបក្សសង្គ្រោះជាតិដែលគេធ្វើនៅក្នុងភូមិពេញពួកគណៈបក្សអ្នកប៉ុនលោកបាញ់នឹងគេបំពេញអស់លីងអតីតកាលដែលយើងឆ្នះហើយប្រមាណបានអស់ឆ្នះជំនឿប្រមាណបាននឹងយើងគេបំពេញអស់នៅសល់ដល់លោកដាចាំអ្នកហ្នឹងអត់មានកន្លែង
នេះបនសានក៏ទទួលចូលរួមជាមួយគណៈបកនេះគណៈបកសង្គមជាតិនៅភ្នំពេញរាល់ឆ្នាំបាទតែឆ្នាំពេលនេះគេដេញលោកតាលឿនផ្សេងចេញពីសុខខ្មែរមកហ្នឹងរស់យ៉ាងវេទនាជាទីបំផុតនៅក្នុងប្រទេសពួកវេទនានេះមិនមែនវេទនាផ្លូវកាយនេះគឺផ្លូវចិត្តពួកខ្ញុំចង់នៅស្រុកខ្មែរណាស់ខ្ញុំជារែងខ្មែរណាស់បាទខ្ញុំសំឡងទីជាខ្មែរណាស់បាទដល់ថ្ងៃនេះខ្ញុំបានធ្វើម្នាក់ឯងណាស់ធ្វើម្នាក់ឯងបួងសួងម្នាក់ឯងបន់ស្រន់ម្នាក់ឯងហើយខ្ញុំក៏បានបង្ហោះវីដេអូឃ្លីបព្រឹកវិញការខ្ញុំសូមរួមមរណភាពជូនដល់បងប្អូនទាំងអស់នៅកាលពីឆ្នាំ1997ថ្ងៃ5ថ្ងៃ6ថ្ងៃ7នេះខ្ញុំបាននៅនឹងបាទខ្ញុំនៅតាំងតាំងបាទបាទហើយពួកខ្ញុំហៅដល់ស្នេហ៍ខ្ញុំទាំងអស់ដែលជាមួយខ្ញុំមកជួយអស់ស្លាប់ទាំងអស់នៅសាដាលោកញោមអូនឆៃនឹងខ្ញុំឯងថ្ងៃនេះបាទបាទខ្ញុំនៅទៅសាប់ទៅណែក៏ជួបស្រាហើយវាអស់ពេលស្រាហើយបាទលោកអ៊ំតើតើដល់ចប់បាទបាទលោកអ៊ំតើពាក់ព័ន្ធទៅនឹងបញ្ហានេះតើរបបលោកហ៊ុនសែនគួរតែទទួលខុសត្រូវយ៉ាងណាខ្លះចំពោះការសម្លាប់មនុស្សក្រៅប្រព័ន្ធច្បាប់ដូចនេះបាទពិបាកនិយាយណាកូនពិបាកនិយាយណាអ្នកកាន់អ្នកមានគួរខ្វល់កុំនេះអ្នកឲ្យកុំភ្លេចអាគណៈបពាជាជនហ្នឹងក៏ដូចជាគណៈបពហើយណែនដូចជាណែរបបលោកបោហ៊ុនសែនហ្នឹងក៏របបដូចរបបម៉ៃក្រហមដែរគាត់ថាមួយសម្លាប់មនុស្សដោយអត់បាយដោយសម្លាប់ម្នាក់ទៀតដោយប្រុសចិត្តដោយប្រុសកាយនៅប្រុសអាងឹតទាំងអស់ដូចគ្នាពីដូចគ្នាបាទខ្ញុំគាត់ថាខ្ញុំនឹកស្មានថាដឹកនាំប្រទេសខ្ញុំជំរាបចង់ហើយចៅកូនពូពុននឹងស្រាប់តាំងពីឆ្នាំ1978បាទលាកូនកូនអាយុ4-10ឆ្នាំ5-10ឆ្នាំហើយ6ឆ្នាំហើយលាចៅកូនមកតសួរនឹងនឹកឲ្យបានចូលដល់ភ្នំពេញនឹកឃើញថាខ្ញុំបានបំពេញកលនៃកិច្ចកតបកិច្ចនិងភារកិច្ចជាកូនខ្មែរហ្នឹងត្រឹមត្រូវប៉ុន្តែមនុស្សស្មានថាការនឹកស្មាននៅក្នុងគ្រួសាររបស់ខ្ញុំហ្នឹងត្រឡប់មកដល់ថ្ងៃវិញបាទខ្ញុំមានសេចក្តីកោតសរសើរខ្លាំងណាស់បាទបាទតើលោកពាក់ព័ន្ធទៅនឹងបញ្ហានេះតើលោកព្រឹទ្ធាចារ្យទទួលស្គាល់ដែរទេថាប្រអងម្ចាស់នរោត្តមរណរិទ្ធនៅពេលនោះបាននាំខ្មែរក្រហមនិងអាវុធចូលក្នុងស្រុកដោយការចាប់ប្រកាន់របស់លោកហ៊ុនសែនហ្នឹងបាទអត់ទេបំភ្លេចទាំងរស់អត់មែនទេខ្ញុំបាននិយាយប្រមៃហើយថានៅតាំងកសាំងថ្ងៃហ្នឹងគេដឹងថាបាទនឹងមានការប្រទូសរាយគ្នាហើយលោកញោមប៊ុនឆៃហ្នឹងបានប្រមូលរហូតលោកគូយឹមណែលោកជារុធីម៉ៅថនចៅសម្បត្តិនេះសិង្ហុងគូយឹមខ្ញុំឯងខ្ញុំនេះម៉ោងថ្ងៃ5ម៉ោង3កាលានេះគូយឹមទៅឧស្សាហ៍ក្នុងការបោះមកទាំងអស់មកកាន់តាំងតាំងមកពួកអូនអ្នកទាំងអស់គ្នានឹងរងចាំបងពួកបងជារៀបច្បងសូមឲ្យរៀបចំផែនការឲ្យនឹងឲ្យអវត្តដល់បងប្អូនអស់គ្នាខ្ញុំថាអាឯងនិយាយថាអត់ទេឥឡូវស្របកែពងមកដល់កំពង់ធូបមកដល់អ្នកអង្គស្នួលណែលោកណារតឹងរហូតមកដល់កបោហើយគេនឹងវាយនឹងងាយនេះស្អែកសំខាន់ទេដូចជាសូមឲ្យរឿងចောင်းមក
ពួកហេតុអីបានគេហៅខ្ញុំទៅពួកខ្ញុំនៅគណៈបព្វពន្ធវិញនេះគេគោរពខ្ញុំណាស់អូដំសំណៃទាំងអស់ឥឡូវលោកឆៃណាលោកឆៃណាឥឡូវខ្ញុំហៅលោកតោះពួកខ្ញុំក្រុមណាស់ខ្ញុំហៅវាអាវិញនៅក្នុងភូមិពេញណាស់ឈ្មោះមើលទៅអូដំសំណៃរបស់គណៈបព្វពន្ធវិញអស់គោរពខ្ញុំទាំងអស់ពួកខ្ញុំស្ដាប់ផែនការខ្ញុំហៅខ្ញុំទៅទៅដល់ខ្ញុំទៅដល់សំណាក់គេអត់កើតទេវើយបាទលេងល្បែងសង្គ្រាមអានេះល្បែងគេមកវល់ហ្គេមកុំលេងចោះទៅដកគ្រាប់ចោលទៅហើយយ៉ាងអស់ទៅអានោះកុំយកវែងឆ្ងាយទៀតខ្ញុំនិយាយពួកមិញហើយស្រាប់អាអ្នកគ្លឹបខ្ញុំពួកមិញទៅបាទដូចចេះខ្ញុំថាជុំរានឬនេះតែពុំមែនតែលោកអត់ដឹងខ្ចីទេហ្មងជំរាបត្រង់ហ៎ហើយមកចោតលោកត្រង់រានថាយកខ្មែរក្រហមមកនៅតាំងកសាំងតាំងកសាំងគ្មានខ្មែរក្រហមមកគ្រាប់ទេអត់មកគ្រាប់មួយអ្នកក៏គ្មានដែរមានតែកាភ្លើងបញ្ចាក់ដែលអាក៏សល់ឥឡូវលើឡើងចូលគណៈបាសណែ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 វិជិជនឡើងទៅឧត្តមស្នេហ៍ខ្លាំងណាស់ប៉ុន្តែមិនទេពួកកាយប្រមាណនៅក្នុងគណៈបាពុនវិជ្ជមហៅអរសំនេះថាខ្ញុំទុកវាជានៅក្នុងគណៈបាពុនវិជ្ជកាលពីពេលហ្នឹងគ្រប់គ្រងទាំងអស់អត់មានខ្មែរក៏ហោមួយអ្នកទេអត់មានទេការចោលរបស់ខ្ទង់រ៉ានលើនឹងខុសទាំងស្រុងខ្ញុំមិនទទួលខ្ញុំមិនយល់ស្គាល់ខ្ញុំអត់លោកបាទលោកព្រឹទ្ធាចារ្យណែអត់ដឹងថាមានខ្មែរក្រហមណាមានកព្រឹង36ដើមដែលអាស័យសសល់យកពីនឹងយកវីយកវីណាមកទេយកមកកោចោលនឹងអាកព្រឹងគេអាបើកំកើតទេសេកសេកណៃស្គាល់សេកសេអីស្គាល់សេកសេប៉ប៉ប៉បាញ់មកគាត់មួយគាត់វិញគាត់អាកាទេអាកាមានបងវាអាសេកសេនេះគេលេងបើលេងអីហ៎យកមកដាក់ពេញហ្នឹងទាំងអញវល់មកអីតស៊ូអីចង់អីមកធួយចឹងបន្តគេថាមិនបានទេបងព្រោះស្គប់កែវងមកដល់នៅចំពោះវាន់ហើយសូមអរបងជួយដោះស្រាយបាទលោកព្រឹទ្ធាចារ្យលីឡៃស្រេងតើតើអ្នកណាដែលជាអ្នកទទួលខុសត្រូវដល់ធំបំផុតនៅក្នុងព្រឹត្តិការណ៍បង្ហូរឈាមថ្ងៃទី5ទី6ខែកក្កដាហ្នឹងបាទនេះក្នុងមួយមិនឲ្យមានខ្លាពីរទេហ៊ុនសែនធ្លាប់ឆោយរេកតាំងពីណាពីណីមកហើយក្រុមរានរិននឹងចូលទៅនឹងលោកកលៃអរលីងរំត្រីអីណាណាលោកខ្ទេចលោកខ្ទីអស់លោកទួនចាយលោកដួងខែមអីសិនតែអ្នកតស៊ូច្បាំងឬតែខ្សែធ្លាក់នៅអនុរដ្ឋការកាដួងខែមធ្លាក់នៅរដ្ឋនៃជួយខែយ៉ាងធំហើយអានទួនចាយនោះនៅរដ្ឋការកាយុគគ្រីមកពីអាមេរិកណែយុគគ្រីនោះជាខ្ញុំ150ហើយមិនទាន់សងផងទេទិញទុំជាខ្ញុំហ៎ហើយមកជារដ្ឋមន្ត្រីពូឈីចាប់រែលើខ្ញុំណែទីពីរណែក្នុងកណ្ដាក្នុងណែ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 កាតោះស៊ូណែមកខ្ញុំក៏មកនៅរដ្ឋការនិកាយលហើយមានន័យថាប្រព័ន្ធគណៈបព្វពងបិទានធ្វើឲ្យទុំឈ្នះអេសុំទោសឲ្យព្រះអង្គមិនគួរខ្ញុំរំលឹកក្នុងថ្ងៃនេះទេព្រោះខ្ញុំមានការបាក់ខ្ញុំបានផ្ញើសារទៅនៅផ្នែកដែលនៃសេក្រារីនៃសោកស្ដាយទៅក្នុងដែរព្រោះលោកទូចវាយខ្ញុំនឹងពួកខ្ញុំទីទៀនទងរានរនេះដោយសារព្រះអង្គខ្សោយពេកគាត់លោកជឿខ្ញុំបានលោកជឿតាមេថោងចេះចប់ដូចជាក្នុងការពុតមែនបរាគេថ្ងៃនេះត្រូវនិយាយការពិតជូនបងប្អូនអស់លោកព្រឹទ្ធាចារ្យខ្ញុំមានសំណួរមួយទៀតថាតើ
គណៈបក្សហ៊ុនសំពេចដែលក្រោមការដឹកនាំរបស់សម្ដេចក្រុមព្រះនរោត្តមរណរដ្ឋដែលបរាជ័យរហូតមកទល់ពេលនេះនឹងតើមានកត្តាអីខ្លះដែលជំរុញឲ្យគណៈបក្សនេះទទួលបរាជ័យទាំងការធ្វើសង្គ្រាមទាំងនយោបាយរហូតមកទល់ពេលនេះហ្នឹងបាទខ្ញុំនិយាយនេះជាលើកទី4ណាហើយខ្ញុំបានជំរាបហើយថាខ្ញុំមិនចង់រំលឹករឿងអតីតកាលពីពលរដ្ឋកំពុងតែមានបញ្ហាគ្រប់បែបគ្រប់យ៉ាងអស់ប៉ុន្តែដើម្បីជាព័ត៌មាននិងជាប្រវត្តិសាស្ត្រជូនកូនចៅទាំងអស់គ្នាខ្ញុំអាយុជាង80ហើយដូចជាខ្ញុំដែលនិយាយការពិតចូលមកខ្ញុំពេញមកនឹងអ្នកគំរូបំភ្លេចចោលទាំងអស់អ្នកតស៊ូអ្នកធ្វើលោកជាលោកចោលទាំងអស់លោកទទួលយកអាពួកអាចាញ់អស់មកពីសុខប្រាំងផងមកមេផងមកពីណាមិនឯងផងបាទទួនចាយមេតបឃ្លាំងមឿងធ្លាក់ដល់អនុរដ្ឋខាងការដួងខែមចាំដល់ជួយខែមកគ្នាជិះចាំមកហើយលើលែងអ្នកលំដាប់ទី2ហើយខ្ញុំលំដាប់ទី2ហ្នឹងខ្ញុំចោលកោចោលផ្ទះចោលសម្បែងលក់ផ្ទះលក់សម្បែងមកទាំងអស់លាក់ដៅក្នុងអនុរដ្ឋកាលការអ្នកខ្លះកាន់អំណាចកាន់តំណែងទី3អីអូបើមិនណាដូចចាស់និយាយឲ្យរួមទៅគឺថាលោកបំភ្លេចអ្នកជាអ្នកធ្វើលោកជាយើងខ្លៃទៅបាទបាទបាទលោកប្រតិចារលីឡៃស្រេងតើបើងាកមកលើស្ថានភាពនយោបាយបច្ចុប្បន្នវិញតើគណៈបកសង្គ្រោះជាតិសប្តាហ៍នេះអាចនឹងមានវាសនាដោយគណៈបកហ្វុនសុពេចនៅពេលនោះដែរទេបាទអត់ទេមិនដូចនេះទេពីព្រោះគណៈបកសំណែណែគណៈបកណែណែណែសំហ្វុនបេគណៈបកលោកនិយមបាក់ពួកនិយមបាទបំភ្លេចគេបាទបំភ្លេចគេល្មើសគុណម៉ែសង្គោះជាតិបាទបាទអានចឹងទេពីពួកសង្គោះជាតិរួមគ្នាមើលចាស់ទិញលោកចង់ទិញចង់ស្អីស្អីកំរៀងកំហែងអីណាគេនៅអត់បែកគ្នាមកដល់ហើយទៅឥឡូវនោះបែកតែឈ្មោះនេះណាបានកម្មណាសិកាជាតិគេនៅតែរួមជាទាំងអស់ចោតបាយទេខុសគ្នាឆ្ងាយណាគណៈបព្វនបេគណៈបសង្គោះជាតិនេះអើគណៈបសង្គោះជាតិនឹងគណៈបព្វនខុសគ្នាឆ្ងាយណាគេជារួមគ្នាគេជាឆ្លាញ់គ្នាគេដឹងងក់យើខ្លេគេដឹងងក់គេដឹងរស់បាទបាទសូមអរគុណច្រើនលោកព្រឹទ្ធាចារ្យលីឡៃស្រីដែលបានចំណាយពេលជាមួយនឹងទូទាត់អាស៊ីសេរីនៅពេលនេះបាទអញ្ចឹងចាំលើកក្រោយទៀតលោកព្រឹទ្ធាចារ្យដោយសារយើងអត់មានពេលបន្តទៀតបាទខ្ញុំក៏ដែរយើងខ្ញុំពេកខ្ញុំអីខ្ញុំចង់និយាយវិញអញ្ចឹងទៀតបាទលោកព្រឹទ្ធាចារ្យយើងនឹងសម្ភាសលោកព្រឹទ្ធាចារ្យបន្តទៀតបាទបាទសូមអរគុណច្រើនបាទលោកនាងជាទីមេត្រីក្នុងឱកាសប្រារព្ធខួប2ឆ្នាំនៃគិតកម្មលោកបណ្ឌិតកែមលីនេះលោកជុនច័ន្ទបុត្រនៃអាស៊ីសេរីមានលិខិតចំហមួយជូនលោកបណ្ឌិតកែមលីដែលលោកលើកយកការវិភាគរបស់លោកបណ្ឌិតកែមលីមកផ្គូផ្គងនឹងស្ថានភាពបច្ចុប្បន្នបាទសូមរងចាំទស្សនាលិខិតចំហនេះនៅពេលបន្តិចទៀតនេះបាទលោកណានីងជាទីមេត្រីសូមលោកណានីងទស្សនាសម្រងព័ត៌មានសង្ខេបសំខាន់ប្រចាំសប្តាហ៍ដែលរៀបរៀងដោយលោកជីតចំណានសរុបលោកនាយកទីមេត្រីព្រឹត្តិការណ៍សំខាន់ប្រចាំសប្តាហ៍នេះរួមមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី2ខែកក្កដាបានបញ្ជាឲ្យអាជ្ញាធរនិងសមត្ថកិច្ចពាក់ព័ន្ធចាត់វិធានការលើក្រុមមួយដែលលោកចោទថាបានប្រជុំគ្នាសម្ងាត់ដើម្បីរៀបចំផែនការញុះញង់ថាទឹកខ្មៅសម្រាប់ឲ្យអ្នកបោះឆ្នោតជ្រលក់ដៃនៅថ្ងៃទី29ខែកក្កដានិងធ្វើឲ្យអ្នកបោះឆ្នោតស្លាប់ក្រោយរយៈពេល24ម៉ោងខ្លែងក្នុងពិធីសម្ពោធស្ពានអាកាសផ្សារដីហុយលោកហ៊ុនសែនបានអះអាងថាលោកបានដឹងព័ត៌មានសម្ងាត់មួយដែលលោកថាមានក្រុមអ្នកចង់បំផ្លាញការបោះឆ្នោតខាងមុខលោកបញ្ជាក់ថាព័ត៌មាននេះលោកបានបញ្ជូនទៅរដ្ឋមន្ត្រីក្រសួងការពារជាតិលោកទៀបាញ់និងបញ្ជូនទៅក្រសួងមហាផ្ទៃរួចរាល់ហើយដើម្បីឲ្យຈັດវិធានការបន្ទាន់ដោយមិនលើកលែងឲ្យឡើយផ្ដាំទៅអាក្រុមតដែលទេអាក្រុមដែលលើកពីរឿង5ឆ្នាំមុន
រឿងពីលើកពីរឿងព្រឹងទឹកខ្មៅជូតច្រាក់ឆ្នាំ2003នៅចាំទេ2013នៅចាំទេពេលនោះស្រីឆោឡោថាទឹកខ្មៅជូតច្រាក់តែឥឡូវនេះគេមានផែនការសម្ងាត់របស់គេមិនត្រូវឲ្យពួកអាក្រុមនេះរួចខ្លួននេះម្ដងនេះវាយអាមេក្រុមហ្នឹងឲ្យបានបាយហ៊ានធ្វើពិតប្រាកដគឺត្រូវវាយអាហ្នឹងឲ្យបានកុំឲ្យចេញរួចទោះបីទៅដល់ប្រទេសណាក៏ត្រូវតាមចាប់ខ្លួនត្រឡប់មកវិញដែរបាទទោះជាយ៉ាងណាក្តីលោកហ៊ុនសែនមិនបានបញ្ជាក់ថាក្រុមប្រជុំសម្ងាត់នោះជាក្រុមណានិងឈ្មោះអ្វីនោះទេប៉ុន្តែលោកចោទថាក្រុមនោះធ្លាប់លើកឡើងអំពីរឿងទឹកខ្មៅលាងជ្រះកាលពី5ឆ្នាំមុននិងមានការពាក់ព័ន្ធនឹងក្រុមដែលអំពាវនាវដល់ពលរដ្ឋមិនឲ្យទៅបោះឆ្នោតក្នុងពេលថ្មីៗនេះទន្ទឹមគ្នានេះលោកហ៊ុនសែនក៏បញ្ជាឲ្យមន្ត្រីជំនាញនៃរបបលោកដំឡើងប្រព័ន្ធតាមដានការធ្វើសកម្មភាពនានាតាមបណ្ដាញទំនាក់ទំនងសង្គម Facebook ដើម្បីទប់ស្កាត់និងចាត់វិធានការទៅលើអ្នកណាដែលបង្ហោះព័ត៌មានអ្វីដែលលោកអះអាងថាអាចធ្វើឲ្យប៉ះពាល់ដល់ការបោះឆ្នោតនឹងធ្វើឲ្យចលាចលផងដែរហើយអាយុធនេការ Facebook ដំឡើងម៉ាស៊ីនទាំងអស់ដើម្បីចាប់ location ហែងបង្ហោះចេញពីកន្លែងចាប់ទាំងអស់ព្រោះយើងមានមជ្ឈបាយដើម្បីនឹងធ្វើទៅណែលេងតាម Facebook យើងបង្ហោះបញ្ចេញនៅអាដែងដែរម៉ាស៊ីនចាប់ចម្រុចដែលបង្ហោះចេញពីតាណាវាអត់ទៅណារួចទេអត់ទៅណារួចទេសូមប្រាប់នៅឯទៅមជ្ឈបាយមានគ្រប់មកជួបបាយមេគុំហើយក៏សុំ5ទៅអាផែនការ23កក្កដានេះក៏សុំបញ្ឈប់ទៅប្រព័ន្ធកោសនារបស់លោកហ៊ុនសែនបានសរសេរថាកាលពី5ឆ្នាំមុនអំឡុងពេលបោះឆ្នោតជាតិអាណត្តិទី5ឆ្នាំ2013មានអង្គការសង្គមស៊ីវិលមួយចំនួនក្នុងនោះមានសមាគមអាត់ហុកនិងអង្គការខំហ្វ្រែលធ្លាប់បានបង្ហាញនៅក្តីបារម្ភរបស់ខ្លួនអំពីទឹកថ្នាំខ្មៅរបស់កោជបអាចលៀងជ្រះវិញក្នុងពេលដ៏ខ្លីបន្ទាប់ពីពួកគេបានធ្វើតេស្តសាឡបងប៉ុន្តែរឿងទឹកខ្មៅលៀងជ្រះអតីតប្រធានគណៈកម្មាធិការរៀបចំការបោះឆ្នោតលោកអឹមសុស្ដីក៏បានទទួលស្គាល់កាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2013មិនមែនតែខាងអង្គការសង្គមស៊ីវិលនោះទេប៉ុន្តែការចោទប្រកាន់ទាំងនេះត្រូវបានមន្ត្រីនៃអង្គការអាត់ហុកនិងអង្គការខំហ្វ្រែលបដិសេធដូចគ្នាអ្នកនាំពាក្យសមាគមសិទ្ធិមនុស្សអាត់ហុកលោកសឹងសានករណាមានប្រសាសន៍ថាការចោទប្រកាន់របស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺមិនមានភាពជាក់លាក់លើអង្គការឬស្ថាប័នណាមួយនោះទេដូច្នេះលោកមិនចង់ឆ្លើយតបអ្វីឡើយដោយឡែកមន្ត្រីជាន់ខ្ពស់នៃអង្គការស្គមហ្វ្រែលលោកកនសវាងបានច្រានចោលការចុះផ្សាយរបស់សារព័ត៌មានដែលគ្រប់គ្រងបកកណ្ដាលអំណាចដែលព្យាយាមភ្ជាប់អង្គការខំហ្វ្រែលទៅនឹងសកម្មភាពល្មើសច្បាប់លោកថាអង្គការខំហ្វ្រែលគឺធ្វើការប្រកបដោយវិជ្ជាជីវៈច្បាស់លាស់និងគោរពតាមច្បាប់កម្ពុជាលោកមិនគ្រប់គ្រងចំពោះអ្នកប្រឌិតព័ត៌មានក្លែងក្លាយថាទឹកខ្មៅអាចសម្លាប់ជីវិតមនុស្សនោះទេចំពោះការដំឡើងឧបករណ៍តាមដានអ្នកប្រើប្រាស់ Facebook នោះលោកកនសវាងយល់ថាវាអាចធ្វើឲ្យប៉ះពាល់ដល់សេរីភាពនៃការបញ្ចេញមតិនិងសេរីភាពនៃការទទួលបានព័ត៌មានរបស់ប្រជាពលរដ្ឋដែលបានចែងក្នុងច្បាប់រដ្ឋធម្មនុញ្ញលោកស្នើសុំឲ្យមានការបកស្រាយផ្លូវច្បាប់ឲ្យបានច្បាស់លាស់មុនចាត់វិធានការលោកកនសវាងបន្ថែមថាលោកក៏មិនគាំទ្រចំពោះការគំរាមកំហែងនិងការបំផិតបំភ័យនានាដល់ប្រជាពលរដ្ឋនោះទេបាទលោកអ្នកនាងជាទីមេត្រីនាយកអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិប្រចាំតំបន់អាស៊ី Human Rights Watch លោក Brett Adams បានប្រាប់អាស៊ីសេរីកាលពីថ្ងៃទី3ខែកក្កដាថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងមានវាសនាមិនខុសពីអតីតនាយករដ្ឋមន្ត្រីម៉ាឡេស៊ីលោក Najib Razak ដែលទើបចាញ់ឆ្នោតនឹងត្រូវចាប់ខ្លួនព្រោះរឿងអាស្រូវអំពើពុករលួយការនឹកកាន់អំណាចលោក Brett Adams បានព្យាករឃើញថាលោកហ៊ុនសែននិងក្រុមគ្រួសារនិងមន្ត្រីនៃរបបរបស់លោកដែលប្រព្រឹត្តអំពើពុករលួយការរំលោភសិទ្ធិមនុស្សនិងការរំលោភប្រជាធិបតេយ្យនៅកម្ពុជាថ្ងៃណាមួយនឹងជៀសមិនផុតពីការទទួលទណ្ឌកម្មអំពីអំពើបាបរបស់ខ្លួននោះឡើយ I expect Hun Sen will spend his final days of his life in prison ខ្ញុំរំពឹងថាលោកហ៊ុនសែននឹងចំណាយពេលចុងក្រោយនៃជីវិតរបស់លោកនៅក្នុងពន្ធនាគារខ្ញុំមិនដឹងថាវានឹងកាត់ឡើងនៅពេលណានោះទេក៏ប៉ុន្តែខ្ញុំមិនជឿថាលោកហ៊ុនសែនជាមនុស្សអមតៈដែលអាចនឹងក្រៃអំណាចអស់មួយជីវិតនោះឡើយថ្ងៃណាមួយគាត់នឹងធ្លាក់ចេញពីអំណាចពេលនោះហើយតាមប្រជាប្រដ្ឋខ្មែរទីមទីគេកាត់ទោសគាត់ចំពោះអุกក្រិតកម្មដែលគាត់បានប្រព្រឹត្តដូចជាការរំលោភបណ្ឌលនាងកញ្ញាជាទីមេត្រីការវិភាគទាំងឡាយរបស់លោកបណ្ឌិតកែមលីលើបញ្ហាសង្គមនិងស្ថានភាពនយោបាយនៅតែឆ្លុះបញ្ចាំងពីតថភាពពិតរហូតមកទល់ពេលបច្ចុប្បន្នអ្វីត្បិតតែលោកបានចែកឋានបានទៅ2ឆ្នាំទៅហើយក្តីបច្ចុប្បន្នតទៅទៀតនេះសូមអញ្ជើញលោកនាងទស្សនាសកម្មភាពការសាសក្តីសាសងលិខិតចំហរបស់លោកជុនច័ន្ទបុត្រជុនលោកបណ្ឌិតកែមលីដែលលោកបានលើកយកការវិភាគរបស់លោកបណ្ឌិតកែមលីមកផ្គូផ្គងនឹងស្ថានភាពបច្ចុប្បន្នដូចតទៅ
លោកបណ្ឌិតជាទីគោរព2ឆ្នាំហើយដែលលោកត្រូវបានឃាតករឆក់យកជីវិតឲ្យបែកឃ្លាតឆ្ងាយពីភរិយានិងកូនកូនរបស់លោកព្រមទាំងពីយើងទាំងអស់គ្នាដែលគោរពស្រឡាញ់លោកសិនបលូកគ្រាន់តែបាត់បង់រូបកាយតែព្រលឹងនិងវិញ្ញាណរបស់លោកនៅមិនទាន់បាត់ដូចអបិយជំនឿមែននោះលោកប្រកាសជាបានជ្រាបរួចហើយថាភរិយានិងកូនកូនរបស់លោកបានទៅតាំងលំនៅនៅប្រទេសអូស្ត្រាលីហើយកូនធំធំបានចូលរៀននៅសាលានៃប្រទេសអូស្ត្រាលីដោយដែលលោកធ្លាប់ស្រមៃចង់បានពួកគាត់បានគេចផុតពីសង្គមមួយដែលលោកធ្លាប់មានប្រសាសន៍ថាពោពេញទៅដោយសត្វសាហាវនោះហើយភរិយានិងកូនកូនរបស់លោកពេលនេះមានសេចក្តីសុខហើយកំពុងតែកសាងជីវិតថ្មីនៅលើទឹកដីថ្មីមួយដែលមានសេរីភាពជាងនិងមានយុត្តិធម៌ជាងទឹកដីដែលលោកធ្លាប់រស់នៅដោយមានការយកចិត្តទុកដាក់ជួយជ្រោមជ្រែងពីអ្នកដែលគោរពស្រឡាញ់លោកទន្ទឹមនឹងមានដំណឹងល្អពីគ្រួសារលោក2ឆ្នាំកន្លងទៅនេះប្រទេសកម្ពុជាដែលលោកស្រឡាញ់នឹងចង់ឲ្យមានការរីចម្រើនត្រឹមត្រូវនិងមានលទ្ធិប្រជាធិបតេយ្យពិតប្រាកដនោះបានធ្លាក់ចូលទៅក្នុងការត្រួតត្រាបែបផ្ដាច់ការយោធានិយមស្ទើរតែទាំងស្រុងទៅហើយគណៈបកប្រឆាំងដ៏ធំជាងគេត្រូវលោកហ៊ុនសែនរំលាយចោលបន្ទាប់ពីលោកដឹងខ្លួនថាលោកនឹងចាញ់បើសិនជាទុកឲ្យគណៈបកនេះចូលប្រកួតប្រជែងក្នុងការបោះឆ្នោតអាណត្តិទី6ឆ្នាំ2018នេះអ្នកនយោបាយជាង100អ្នកនៃគណៈបកនេះក៏លោកបង្កើតច្បាប់ថ្មីមួយរារាំងមិនឲ្យពួកគាត់មានសិទ្ធិចូលប្រឡូកក្នុងនយោបាយដែរប្រសាសន៍លោកបណ្ឌិតទាំងអំបានម៉ានដែលតាក់ទងទៅនឹងការខិតខំរបស់លោកហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាក្នុងការធ្វើយ៉ាងណាឲ្យនៅតែក្រាចអំណាចបានហាក់ដូចជាគ្មានខុសមួយម៉ាត់ណាសោះគណៈបកប្រជាជនគាត់ធ្វើកំណែទម្រង់ក្នុងគោលបំណងតែ5ទេទី1កំណែតម្រង់ការបោះឆ្នោតគោលបំណងដើម្បីគ្រប់គ្រងនៅលើដៃខ្លួនទី2កំណែតម្រង់រៀបចំកោជបអីដើម្បីខ្លួនអាចត្រួតត្រាបានទី3កំណែតម្រង់នឹងដើម្បីខ្លួនឈ្នះមិនមែនកំណែតម្រង់ផ្សេងទេទី4កំណែតម្រង់ដើម្បីខ្លួនអាចបន្តកាន់អំណាចបានបន្តទៅទៀតហើយទី5គឺកំណែតម្រង់ដើម្បីឲ្យប្រព័ន្ធទាំងមូលទាំងតុលាការទាំងសភាកោជបស្អីនឹងអាចត្រួតត្រាបានហើយរហូតដល់ត្រួតត្រាព្រមរាជវាំងទៅទៀតនោះប្រសោក្រសួងប្រសោគណៈបករបស់ខ្លួននឹងទៅត្រួតត្រានឹងទៀតអញ្ចឹងមិនមែនមានន័យថាគណៈបកប្រជាជនមានសុឆន្ទៈដើម្បីកំណែតម្រង់ឲ្យមានការបោះឆ្នោតមួយសេរីយុទ្ធិធរហើយអាចទទួលយកបានទាំងអស់គ្នាហើយកុំឲ្យមានបញ្ហាក្រោយបោះឆ្នោតទេខ្ញុំស្ដាប់ប្រសាសន៍លោកត្រង់ចំណុចនេះម្ដងហើយម្ដងទៀតហើយនៅតែស្ងើចសរសើរអំពីការវិភាគមិនចេះខុសរបស់លោកលោកហ៊ុនសែនបានធ្វើកំណែទម្រង់ច្បាប់បោះឆ្នោតនិងច្បាប់គណៈបកនយោបាយមួយលើកជាពីរលើកគឺផ្អែកទៅលើច្បាប់ទាំងនោះហើយដែលលោកហ៊ុនសែនយកទៅធ្វើជាគោលក្នុងការរំលាយគូប្រកួតនិងយកអាសនៈដែលពលរដ្ឋបោះឆ្នោតគ្រប់គ្រងគណៈបកនោះទៅចែកឲ្យគណៈបកដទៃទៀតដែលពលរដ្ឋមិនគ្រប់គ្រងដោយយល់ឃើញបែបនេះប្រជាពលរដ្ឋមួយចំនួនតាំងចិត្តថាអាណត្តិនេះពួកគាត់នឹងមិនទៅបោះឆ្នោតឡើយប្រហែលជាដោយដឹងពីការតាំងចិត្តរបស់ពលរដ្ឋទាំងនេះហើយបានជាលោកហ៊ុនសែននិងបកពួកនាំគ្នាភ័យមិនមែនភ័យខ្លាចមិនឈ្នះឆ្នោតទេតែភ័យខ្លាចមិនសូវមានអ្នកទៅបោះឆ្នោតបើអ្នកទៅបោះឆ្នោតមានចំនួនតិចលោកនឹងអាម៉ាស់មុខហើយវាអាចប៉ះពាល់ដល់ភាពស្របច្បាប់នៃរដ្ឋាភិបាលថ្មីដែលកើតឡើងក្រោយការបោះឆ្នោតជាដំណោះស្រាយលោកហ៊ុនសែនក៏ងាកមកលេងល្បែងដែលលោកចេះចាំស្ទាត់ដូចមានជាប់ក្នុងឈាមស្រាប់នោះគឺល្បែងលួងលោមទិញទឹកចិត្តហើយបើលួងលោមដោយលុយមិនបានគឺគំរាមកំហែងត្រង់ត្រង់តែម្ដងប្រសិនបើលោកបណ្ឌិតនៅមានជីវិតបានមើលឃើញផ្ទាល់ភ្នែកវិញក៏លោកប្រហែលជាមានចិត្តអាណិតលោកហ៊ុនសែនមិនតិចទេនៅពេលដែលឃើញលោកហ៊ុនសែនមួយថ្ងៃមួយថ្ងៃហាក់ភ័យព្រួយសម្រានមិនលក់បក់មិនលហើយភ័យខ្លាចតែពលរដ្ឋមិននាំគ្នាទៅបោះឆ្នោតលោកនាយករដ្ឋមន្ត្រីហាក់លែងនឹកនីការងារអ្វីផ្សេងក្រៅតែពីចុះទៅចែកលុយបញ្ចុះបញ្ជូលទិញទឹកចិត្តអ្នកបោះឆ្នោតជាពិសេសអាណត្តិនេះ
លោកយកចិត្តទុកដាក់ខ្លាំងណាស់ទៅដល់កម្មកររោងចក្រកាត់ដេរសំបីតែមានអ្នកស្រុកពលទឹកស្លាប់អស់ជាង10នាក់ក៏លោកមិនអាចឆ្លៀតពេលចុះទៅសួរសុខទុក្ខគ្រួសារជនរងគ្រោះឬក៏ចាត់វិធានការរកយុត្តិធម៌ជូនពលរដ្ឋដែរលោករវល់ជាប់ដៃជាមួយកម្មករខ្លាំងណាស់ទោះបីជាកាលពីការបោះឆ្នោតអាណត្តិមុនលោកមិនបានគិតគូរពីប្រាក់ខែកម្មកររហូតដល់មានការធ្វើបាតកម្មនិងមានការបាញ់សម្លាប់ជីវិតកម្មករពីសំណាក់ទីហ៊ានរបស់លោកក៏ដោយអាណត្តិនេះលោកហ៊ុនសែនខំយកចិត្តទុកដាក់មែនទែនលោកចុះទៅជួបកម្មករដល់ទីតាំងរោងចក្រផងហៅមេមេឲ្យមកជួបលោកនៅភ្នំពេញផងរាល់ពេលចុះជួបថតដាក់ទូរទស្សន៍ម្ដងលោកយកអ្នកចម្រៀងល្បីៗទៅច្រៀងបំពេកម្មករផងចែកលុយផងមានពេលខ្លះលោកថែមទាំងចុះពីលើវេទិកាទៅលក់ឡាំធូនជាមួយកម្មការនីក្មេងៗផងក៏ប៉ុន្តែប្រហែលជាដូចលោកបណ្ឌិតមានប្រសាសន៍ថាគ្មានអ្វីដែលគណៈបកប្រជាជនកម្ពុជាធ្វើឡើងដោយបំណងល្អជាមួយពលរដ្ឋក្រៅតែពីចង់បានសិលឹកឆ្នោតនោះទេទន្ទឹមនឹងលោកហ៊ុនសែនដើរតួចិត្តល្អនៅមុខម៉ាស៊ីនថតមន្ត្រីគណៈបកប្រជាជនកម្ពុជារបស់លោកនៅតាមមូលដ្ឋាននានាដើរសម្លុតគម្រាមប្រជាពលរដ្ឋតាមគ្រប់រូបភាពមានការចុះទៅកត់ឈ្មោះដេញដោលសាកសួរគម្រាមកំហែងពលរដ្ឋដល់ផ្ទះមានការគម្រាមថាបើថ្ងៃបោះឆ្នោតមិនឃើញស្នាមមេដៃឬមិនមានកន្ទុយបានបោះឆ្នោតបញ្ជាក់ថាបានទៅបោះឆ្នោតហើយពួកគាត់អាចនឹងមានទោសជាដើមក្រៅពីនេះការគម្រាមកំហែងថាប្រទេសជាតិអាចនឹងមានសង្គ្រាមប្រសិនបើលោកហ៊ុនសែនឬគណៈបកប្រជាជនកម្ពុជាមិនដឹកនាំប្រទេសក៏នៅតែលេចលឺដូចអាណត្តិមុនដែរចំណុចនេះលោកបណ្ឌិតក៏ធ្លាប់បកស្រាយឲ្យពលរដ្ឋបានដឹងច្បាស់ណាស់ពេលដែលឮលោកនាយករដ្ឋមន្ត្រីហ៊ុនសែនឬក៏បកពួករបស់លោកហ៊ុនសែននិយាយអំពីប្រទេសជាតិអាចមានសង្គ្រាមនេះខ្ញុំតែងតែនឹកគិតដល់ការវិភាគរបស់លោកបណ្ឌិតជានិច្ចខ្ញុំសន្និដ្ឋានថាมันមានសង្គ្រាមទេហេតុអីបានថាมันមានសង្គ្រាមឧត្តមសេនីយ៍ឯកឧត្តមទាំងអស់នឹងគាត់មានទ្រព្យសម្បត្តិច្រើនណាស់គាត់ស្ដាយទ្រព្យសម្បត្តិណាស់គាត់ចង់បានសេចក្តីសុខអញ្ចឹងគាត់អត់ច្បាំងគ្នាទេបើច្បាំងគ្នាទ្រព្យសម្បត្តិគាត់អលាយអញ្ចឹងមានប្រជាជនសាមញ្ញទេដែលគាត់អត់មានទ្រព្យសម្បត្តិគាត់អត់ស្ដាយប៉ុន្តែក្រុមគាត់ស្ដាយអាហ្នឹងចំណុចទី1ចំណុចទី2มันមានសង្គ្រាមអីទេដោយសារអីគឺនឿយណាយអ្នកដែលទៅកាន់កភ្លើងបាញ់គេនៅសួនកណាយ៉ាអ្នកដែលយកដបងទៅវាយគេនៅនឹងគាត់មិនមែនចង់វាយទេដោយសារតែគេបញ្ជាមិនមែនចង់វាយទេពីព្រោះអីទាំងខ្ញុំទាំងគេគឺសិតតែមានបងប្អូនធ្វើជាកម្មករកម្មករកាត់ដេរ70ម៉ឺន80ម៉ឺនអ្នកណាដែលមិនមានបងប្អូនអ្នកណាដែលមិនមានក្មួយអ្នកណាដែលមិនមានចដូនមួយហើយរឿងអីដែលគាត់ចង់ទៅវាយបើគាត់មិនវាយគេវាយគាត់អញ្ចឹងគាត់ត្រូវទៅវាយគាត់មិនបាញ់គេបាញ់គាត់អញ្ចឹងគាត់ត្រូវទៅបាញ់និយាយអំពីរឿងវាយរឿងបាញ់នេះវាធ្វើឲ្យសង្វាយចិត្តណាស់លោកបណ្ឌិតត្បិតលោកបណ្ឌិតខ្លួនឯងគឺជាជនរងគ្រោះពីការបាញ់ប្រហារនេះតែម្ដងអញ្ញាធិអះអាងថាចាប់បានជនដៃដល់ដែលជាអ្នកកេះកៃកំភ្លើងបាញ់ប្រហារជីវិតលោកហើយលោកជឿឬមិនជឿជននោះអះអាងថាខ្លួនគេឈ្មោះជួបសម្លាប់តែឈ្មោះពិតដែលគេដឹងនោះគឺអឿតអាងអឿតអាងប្រាប់តុលាការថាគាត់បានបាញ់សម្លាប់លោកត្បិតលោកជំពាក់លុយហើយមិនសងក៏ប៉ុន្តែគ្មាននរណាម្នាក់ជឿអឺតអាងឡើយអ្នកណាក៏សន្និដ្ឋានថាអឺតអាងទទួលបញ្ជាពីនរណាម្នាក់ឲ្យមកបាញ់សម្លាប់លោកលោកហ៊ុនសែនក៏មិនជឿសម្ដីរបស់អឺតអាងដែរខណៈដែលមនុស្សម្នាមួយចំនួនដាក់ការសង្ស័យថាអ្នកដែលនៅពីក្រោយខ្នងអឺតអាងគឺជាមនុស្សពាក់ព័ន្ធនឹងលោកហ៊ុនសែនលោកហ៊ុនសែនខ្លួនឯងអះអាងថាលោកហ៊ុនសែនមានសមានចិត្តល្អនឹងលោកបណ្ឌិតណាស់ហើយលោកចោតប្រកាន់ថាគឺក្រុមដែលកំពុងជួយភរិយានិងកូនកូនរបស់លោកឯនោះទៅវិញទេជាអ្នកទទួលខុសត្រូវក្នុងការបាញ់សម្លាប់លោកបណ្ឌិតលោកស្រីឌួងរចនាលោកស្រីផនច្រឡំធំហើយយកខ្ញុំជាសត្រូវហើយបែរជាយកចោតធ្វើជាពុកលោកស្រីខុសគុណហើយឡើយចិត្តដីរបស់លោកស្រីប្តីរបស់លោកស្រីខ្ញុំជាអ្នកចេញលុយដើម្បីធ្វើទៅទៀតសូមបីតាប៉ុន100ថ្ងៃរបស់ប្តីរបស់លោកស្រីជំពាក់ថ្លៃប្រមោះទេក្រុមគ្រួសាររបស់ប្តីលោកស្រីខ្វះលុយអពីលនេះខ្ញុំជួយថ្លៃប្រមោះអស់ជាង 10,000 ដុល្លារ
ភរិយាមេម៉ាយរបស់លោកហ៊ូសចិត្តនិងសម្ដីរបស់លោកហ៊ុនសែននេះណាភរិយាលោកតបទៅលោកហ៊ុនសែនទាំងខ្សឹបខ្សួលថាប្រសិនបើលោកហ៊ុនសែនល្អមែនមិនមែនលោករៀបរៀងគ្រប់សពបែបយ៉ាងមិនឲ្យការរៀបចំពិធីបុណ្យសពលោកប្រព្រឹត្តទៅបានដោយរលូននោះឡើយចុះពេល50ហេតុអីបានបិទក្រាស់សាំងឲ្យខ្ញុំហៅតាមផ្លូវដែលខ្ញុំត្រូវការគឺប្រឆាំងជាមួយខ្ញុំរហូតអត់ឲ្យខ្ញុំធ្វើអ្វីតាមចិត្តទេចង់ដេញឲ្យខ្ញុំនឹងដឹកសពទៅតាំងពីថ្ងៃដំបូងបើគាត់ល្អបើគាត់ត្រឹមត្រូវបើគាត់ស្រឡាញ់ហេតុអីបានគាត់ប្រឆាំងរារាំងយើងគ្រប់សពបែបយ៉ាងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយចុះលោកមិនបាច់ខ្វល់ទេសម្ដីរបស់លោកហ៊ុនសែនក៏មិនខុសពីសម្ដីរបស់អឺតអាងគ្មាននរណាម្នាក់យកជាការទេអ្វីដែលយកជាការបាននោះគឺមានមនុស្សភៀកច្រើនជឿថាមានអ្នកប្រើអឺតអាងឲ្យមកបាញ់សម្លាប់លោកដោយលោកបណ្ឌិតមានប្រសាសន៍អញ្ចឹងបើគាត់មិនបាញ់គេបាញ់គាត់អញ្ចឹងគាត់ត្រូវតែបាញ់ទោះជាយ៉ាងណាក៏ដោយអឺតអាងត្រូវបានតុលាការកាត់ទោសឲ្យជាប់គុកមួយជីវិតហើយសំណុំរឿងឃាតកម្មរបស់លោកបណ្ឌិតនេះក៏ប្រហែលជាបិទចោលត្រឹមនេះឯងមិនបន្តរងមុខអ្នកនៅពីក្រោយអឺតអាងឡើយលោកបណ្ឌិតជាទីគោរពតាំងពីពេលលោកឃ្លាទៅនេះមានព្រឹត្តិការណ៍ប្លែកៗកើតឡើងច្រើនណាស់នៅក្នុងប្រទេសដ៏កំសត់របស់យើងខ្ញុំនឹងមិនរំខានលោកដោយរៀបរាប់គ្រប់រឿងរ៉ាវជូនលោកនោះឡើយក៏ប៉ុន្តែខ្ញុំសូមជម្រាបរឿងប្លែកមួយឲ្យលោកបានសើចលេងបន្តិចចុះរយៈពេល2ឆ្នាំនៃអវតារមានរបស់លោកបណ្ឌិតនេះកម្ពុជាដែលធ្លាប់មានគេឈ្មោះជាពូជអ្នកសាងស្ថាបត្យកម្មដ៏ល្បីល្បាញតាំងពីបរមបុរាណមកនោះនៅក្នុងរជ្ជកាលតេជោនេះក្រោមការច្នៃប្រឌិតប្រកបដោយបញ្ញាញាណរបស់កូនប្រុសសម្ដេចកម្ពុជាបានធ្វើឲ្យពិភពលោកព្រឺរោមជាថ្មីម្ដងទៀតដោយបានបំបែកឯកតកម្មពិភពលោកយ៉ាងហោចណាស់បានចំនួន3មិនមែនឯកតកម្មផ្នែកសំណង់ស្ថាបត្យកម្មប្រវត្តិសាស្ត្រឬការស្រាវជ្រាវវិទ្យាសាស្ត្រទេតែគឺឯកតកម្មផ្នែកវិជ្ជាមិនសមជ្រូកបានធំជាងគេត្បាញក្រមាបានវែងជាងគេនឹងពូកែកែនមនុស្សបានច្រើនជាងគេឲ្យទៅរំចង្វាក់ Amadizon នៅមុខទីលានប្រជុលដំរីជាទីសក្ការៈនៅតំបន់អង្គរខេត្តសៀមរាបតាមពិតពលរដ្ឋកម្ពុជាប្រសិនបើមានឱកាសនិងមានការដឹកនាំត្រឹមត្រូវអាចមានសមត្ថភាពបញ្ចេញស្នាដៃបំពេញអកតកម្មពិភពលោកផ្នែកដតីទៀតច្រើនណាស់មិនត្រឹមតែមានសមត្ថភាពផ្នែកវិជ្ជាមិនសមត្បាញក្រមាឬរំ Amadizon នោះឡើយខ្ញុំនៅចាំប្រសាសន៍របស់លោកបណ្ឌិតថាកម្ពុជានៅមានធនធានច្រើនណាស់នៅតាមក្រសួងមន្ទីរនិងអង្គភាពនានាដែលសឹងតែមិនចាំបាច់ពឹងបរទេសផងលោកបណ្ឌិតសូមតែម្យ៉ាងថាកុំឲ្យម្នាក់សំងំយកសុខតែខ្លួនឯងយើងពឹងទៅអ្នកខាងក្រៅវាជារឿងមួយប៉ុន្តែខ្មែរយើងរាល់ថ្ងៃនេះមិនខ្វះធនធានមនុស្សទេធនធានមនុស្សច្រើនណាស់បញ្ញវន្តច្រើនណាស់នៅក្នុងរដ្ឋាភិបាលនៅផ្នែកឯកជនប៉ុន្តែដូចខ្ញុំធ្លាប់ឲ្យជាពាក្យស្លោកមួយអញ្ចឹងគេថាអ្នកធំអ្នកមានកំពុងស្ទូងស្រូវនៅក្នុងស្រែចំណែកអ្នកស្រែកំពុងសម្លឹងជញ្ជឹងគិតត្បិតពួកបណ្ឌិតកំពុងដេកសំតិតបះគូតឡើងលើខ្ញុំចង់និយាយថាបណ្ឌិតនៅក្នុងក្រុមហ៊ុននៅក្នុងរដ្ឋាភិបាលនៅក្នុងអង្គការក្រៅរដ្ឋាភិបាលនៅក្នុងអង្គការសហប្រជាជាតិធ្វើជាបុគ្គលិកអង្គការសហប្រជាជាតិគួរតែក្រោកឈរឡើងដើម្បីប្រាប់ទៅរដ្ឋាភិបាលដើម្បីប្រាប់ទៅគណៈបកប្រឆាំងគ្រប់ទីកន្លែងនៅទីស្ដីការគណៈរដ្ឋមន្ត្រីនៅរាជបណ្ឌិតសភាមិនគួរសងំឲ្យថ្នាក់ដឹកនាំធ្វើស្រេចតែចិត្តទេលោកបណ្ឌិតមើលឃើញច្បាស់ណាស់ថាអ្នកដឹកនាំកម្ពុជាបច្ចុប្បន្នធ្វើអ្វីស្រេចតែនឹងចិត្តហើយលោកអំពីវនីវសុំឲ្យមនុស្សគ្រប់គ្នាងើបឈរឡើងលោកសុំឲ្យបញ្ញវន្តហ៊ានក្រោកឡើងការពារកុំឲ្យនាវាកម្ពុជាលិចលង់ហើយរាល់ថ្ងៃនេះអ្នកនយោបាយគឺបើកទូកមួយចង់ជិះក្បាលទូកក៏បានចង់ជិះកទុយទូកក៏បានចង់ជិះចំហៀងទូកក៏បានអាទូកលិចពេលណាក៏អ្នកជិះនៅតែស្ងៀមសួរថាតើនៅពេលដែលលិចទូកនឹងបញ្ញវន្តទាំងអស់ហ្នឹងស្លាប់ទេកន្លងមកស្លាប់ភាកច្រើនគឺបញ្ញវន្តចឹងខ្ញុំសូមឲ្យអំពីនីយឲ្យបញ្ញវន្តក្រោកឈរឡើងហើយជួយទៅរដ្ឋាភិបាលជួយទៅគណៈបព្វឆាំងដើម្បីឲ្យមានដំណោះស្រាយនៅក្នុងកលតិសៈនេះជាការពិតអស់ពីលោកបណ្ឌិតទៅបញ្ញវន្តមួយចំនួននាំគ្នាងើបឡើងជួយផ្ដល់ទស្សនៈនឹងការរិះគន់ក្នុងការជួយឲ្យអ្នកនយោបាយដើរផ្លូវត្រូវនិងរកដំណោះស្រាយនយោបាយក៏ប៉ុន្តែបញ្ហាសំខាន់នៅត្រង់ថាតើអ្នកនយោបាយទាំងនោះស្ដាប់បញ្ញវន្តឬមិនស្ដាប់បញ្ញវន្តខ្លះត្រូវអាជ្ញាធរចាប់ដាក់គុកឬទទួលរងការគំរាមកំហែង
ហើយបង្ខំចិត្តនិរទេសខ្លួនទៅក្រៅប្រទេសដើម្បីរក្សាខ្លួនឲ្យនៅមានសេរីភាពបន្តធ្វើសកម្មភាពជ្រួមជ្រែងជួយប្រទេសជាតិពីចម្ងាយមួយចំណែកធំប្រហែលជីវរភាពរបស់លោកបណ្ឌិតដែលហ៊ានលះបង់ជីវិតដើម្បីបុព្វហេតុជាតិនេះហើយដែលធ្វើឲ្យមនុស្សភ្ញាក់រលឹកងើបឈរឡើងតតាំងនឹងភាពអយុត្តិធម៌សង្គមឬក៏ចូលរួមផ្ដល់ទស្សនៈកែលម្អក្រុមអ្នកវិភាគវ័យក្មេងដែលមួយចំនួនជាសិស្សរបស់លោកបណ្ឌិតផ្ទាល់ពេលនេះហ៊ានចេញមុខផ្ដល់ការវិភាគនិយាយការពិតទោះបីជាពួកគាត់ត្រូវយកជីវិតធ្វើជាដើមទុនដោយលោកបណ្ឌិតក៏ដោយយ៉ាងណាក៏ដោយបរិយាកាសមុនការបោះឆ្នោតអាណត្តិនេះចុះដុនដាបខ្លាំងណាស់មិនមែនដុនដាបតែគណៈបកប្រឆាំងដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនរំលាយចោលនោះទេគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនក៏កំពុងតែភ័យប្រវេប្រវាក្នុងដង្ហើមចុងក្រោយដែរលោកបណ្ឌិតក៏ធ្លាប់លើកឡើងពីស្ថានភាពត្រដរខ្យល់របស់គណៈបកប្រជាជនកម្ពុជានេះជារឿយរឿយអ្វីត្បិតតែគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែននឹងឈ្នះឆ្នោតមួយក្តារនេះទៀតដោយសារមិនមានគូប្រកួតស្មើគីឡូគ្នាក៏ដោយក៏លោកនៅតែភ័យខ្លាចប៉ះពាល់ដល់ភាពស្របច្បាប់នៃរដ្ឋាភិបាលដែលកើតឡើងក្រោយការបោះឆ្នោតលោកហ៊ុនសែនខិតខំប្រមូលបានគណៈបកនយោបាយចំនួន19ទៀតដើម្បីឲ្យមកចូលរួមប្រគួតប្រជែងនឹងលោកប្រកាសណាស់គណៈបកនយោបាយមួយចំនួនអាចមិនចំណុះនឹងគណៈបកប្រជាជនកម្ពុជាទេតែមួយចំនួននៃគណៈបកទាំង19នេះត្រូវគេសង្ស័យថាជាគណៈបកស៊ីឈ្នួលបង្ក្រប់កិច្ចឲ្យលោកហ៊ុនសែនដើម្បីឲ្យមើលឃើញថាការបោះឆ្នោតនេះជាការបោះឆ្នោតដោយសេរីនិងពហុបកទន្ទឹមនឹងខិតខំបញ្ចុះបញ្ជូលបង្ខិតបង្ខំឲ្យពលរដ្ឋទៅបោះឆ្នោតលោកហ៊ុនសែនផ្ដែផ្ដាំអាជ្ញាធរគ្រប់លំដាប់ថ្នាក់ឲ្យជួយសម្រួលដល់គណៈបកនយោបាយដទៃទៀតក្នុងការឃោសនារោគសម្លេងឆ្នោតដោយរលូនកុំឲ្យមានការរារាំងអំពើនេះផ្ទុយទាំងស្រុងពីការឃោសនាបោះឆ្នោតអាណត្តិមុនៗដែលគណៈបកប្រឆាំងត្រូវគេរារាំងគ្រប់សពបែបយ៉ាងក្នុងសកម្មភាពឃោសនាបោះឆ្នោតរាប់តាំងពីមិនឲ្យលើកស្លាកសញ្ញាឬបំផ្លាញស្លាកសញ្ញាគណៈបកចោលឬបិទផ្លូវមិនឲ្យហាយក្បួនឃោសនាជាដើមក្រុមអង្គការសង្គមស៊ីវិលមួយចំនួនប្រកាសមិនចូលរួមសង្កេតការបោះឆ្នោតជាផ្លូវការដោយអាណត្តិមុនៗឡើយរីឯក្រុមគណៈបកប្រឆាំងដែលត្រូវលោកហ៊ុនសែនរំលាយចោលវិញអំពាវនាវកុំឲ្យពលរដ្ឋទៅបោះឆ្នោតនឹងកុំឲ្យទទួលស្គាល់រដ្ឋាភិបាលដែលកើតចេញពីការបោះឆ្នោតនេះដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายๆមកទល់ពេលនេះពលរដ្ឋមួយចំនួនហ៊ានចេញមកប្រកាសជាចំហថាពួកគាត់នឹងមិនទៅបោះឆ្នោតឡើយមរិយសួរខ្ញុំចង់បញ្ចេញមតិថានៅក្នុងថ្ងៃបោះឆ្នោតក្នុងនាមខ្ញុំជាយុវជនធ្វើការនៅប្រទេសថៃខ្ញុំអត់សម្រាប់ចិត្តទៅបោះឆ្នោតទេខ្ញុំមកទៅបោះឆ្នោតទេហើយមូលហេតុអីបានតែខ្ញុំមិនទៅបោះឆ្នោតគឺព្រោះថាគ្មានគណៈបកសង្គ្រោះជាតិចូលរួមនៅក្នុងការបោះឆ្នោតហើយក្នុងនាមខ្ញុំជាយុវជនខ្មែរផងដែរសម្រាប់ខ្ញុំបញ្ចេញមតិគឺថាខ្ញុំមើលទៅមានតែគណៈបកសង្គ្រោះជាតិមួយគត់ដែលជាក្តីសង្ឃឹមរបស់ប្រជាជនខ្មែរសម្រាប់ការផ្លាស់ប្ដូរដឹកនាំប្រទេសទៅរកភាពរីកចម្រើនជោគជ័យហើយខ្ញុំសម្រេចចិត្តច្បាស់លាស់ហើយថាអត់ទៅបោះឆ្នោតរីឯបងបងយុវជនទាំងអស់គ្នាទៀតក៏សម្រេចចិត្តដែរថាអត់ទៅបោះឆ្នោតថ្ងៃបោះឆ្នោតអរគុណជម្រាបលាសូមជម្រាបសួរខ្ញុំបាទនឹងក្រុមគ្រួសារសូមធ្វើពហិការមិនចូលរួមការបោះឆ្នោតคล้ายๆនៅប្រទេសកម្ពុជានៅថ្ងៃទី29ខែកក្កដាឆ្នាំ2018ខាងមុខនេះទេមូលហេតុដ៏ធំនឹងចម្បងដែលខ្ញុំទាំងគ្រួសារខ្ញុំមិនចូលរួមបោះឆ្នោតคล้ายๆនេះដោយសារតែគណៈបកកាន់អំណាចនៅប្រទេសកម្ពុជាបានរំលាយគណៈបកប្រឆាំងដ៏ធំគឺគណៈបកសង្គ្រោះជាតិដែលយើងខ្ញុំប្រជាពលរដ្ឋខ្មែរគាំទ្រមួយចំហៀងនគរចោលហើយបង្កើតគណៈបកអមយថោងទើបតែម្សិលមិញថ្ងៃយកមកចូលរួមប្រកួតប្រជែងមូលហេតុដ៏ធំដែលខ្ញុំនិងគ្រួសារខ្ញុំមិនចូលរួមបោះឆ្នោតគឺដោយសារតែការបោះឆ្នោតនេះគ្មានភាពសេរីត្រឹមត្រូវនឹងយុត្តិធម៌ដែលយើងខ្ញុំជាប្រជាពលរដ្ឋខ្មែរពិសេសអន្តរជាតិមិនអាចទទួលស្គាល់មិនអាចទទួលយកបាននោះទេដូច្នេះហើយយើងខ្ញុំនិងគ្រួសារ
សូមធ្វើពហិការមិនចូលរួមការបោះឆ្នោតคล้ายคล้ายនៅថ្ងៃទី29កក្កដាខាងមុខនេះទេសូមបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់មុននឹងចូលរួមបោះឆ្នោតនៅថ្ងៃទី29កក្កដាខាងមុខនេះសូមពិចារណាឲ្យមែនតែនមុននឹងចូលរួមប្រសិនបើយើងចូលរួមការបោះឆ្នោតคล้ายคล้ายនៅប្រទេសកម្ពុជាស្មើនឹងយើងចូលរួមរំលាយលទ្ធិប្រជាធិបតេយ្យនៅប្រទេសកម្ពុជាសូមបងប្អូនពិចារណាឲ្យមែនតែនសូមអរគុណសូមជម្រាបលាភរិយារបស់លោកផ្ទាល់ក៏សម្ដែងមតិថាប្រសិនបើគាត់មានសិទ្ធិទៅបោះឆ្នោតក៏គាត់មិនទៅបោះឆ្នោតដែរចាជម្រាបសួរនាងខ្ញុំបុរជនាដែលជាកូនខ្មែរមរុខហើយក៏ជាភរិយាលោកបណ្ឌិតកែមលីបាទនាងខ្ញុំមានឱកាសចូលរួមបោះឆ្នោតនៅថ្ងៃទី29ខែកក្កដា2018ខាងមុខនេះនាងខ្ញុំមិនទៅចូលរួមក្នុងការបោះឆ្នោតរបៀបបាយឡុកបាយឡោជាដាច់ខាតជាងនេះទៅទៀតបើស្វាមីនាងខ្ញុំគាត់នៅមានជីវិតក៏គាត់មិនពេញចិត្តហើយក៏គាត់មិនទៅចូលរួមបោះឆ្នោតដែរដូច្នេះយើងជាប្រជាពលរដ្ឋដែលមានឈាមជ័រជាខ្មែរដែលជាម្ចាស់ប្រទេសនិងក៏ជាម្ចាស់ឆ្នោតយើងមានសិទ្ធិក្នុងការសម្រេចចិត្តប្រកាសណាស់ការបោះឆ្នោតលើកនេះមិនមែនជាការបោះឆ្នោតយកលទ្ធផលឈ្នះចាញ់នោះទេត្បិតអ្នកណាក៏ដឹងថាគណៈបកប្រជាជនកម្ពុជារបស់លោកហ៊ុនសែនឈ្នះស្រេចរួចទៅហើយតាមពិតទៅការបោះឆ្នោតលើកនេះគឺជាការវាស់ស្ទង់ថាតើការគំរាមកំហែងរបស់លោកហ៊ុនសែននៅមានប្រសិទ្ធភាពខ្លាំងប៉ុណ្ណាតែប៉ុណ្ណោះបើមានអ្នកទៅបោះឆ្នោតច្រើនវានឹងបង្ហាញថាការគំរាមកំហែងរបស់លោកហ៊ុនសែននៅមានគេខ្លាចនៅឡើយបើអ្នកទៅបោះឆ្នោតមានចំនួនតិចវានឹងបង្ហាញថាពលរដ្ឋខ្មែរលែងខ្លាចការគំរាមកំហែងរបស់លោកហ៊ុនសែនតទៅទៀតហើយហើយរបបរបស់លោកហ៊ុនសែនមិនមានការគ្រប់គ្រងពីប្រជាពលរដ្ឋភាគច្រើននោះឡើយលោកបណ្ឌិតតែងផ្ដែផ្ដាំដល់ពលរដ្ឋជានិច្ចថាឲ្យងើបឡើងទាំងអស់គ្នាតតាំងនឹងអំពើអយុត្តិធម៌លោកបណ្ឌិតមានប្រសាសន៍ថាប្រសិនបើមិនធ្វើអ្វីសោះក៏គង់ទទួលរងគ្រោះដែរគ្រាន់តែមិនទាន់ដល់វេនតែប៉ុណ្ណោះម្យ៉ាងទៀតលោកបណ្ឌិតផ្ដាំថាកុំឲ្យចេះតែសម្របតាមគេដោយលោកប្រដូចថាត្រីដែលហែលបណ្ដោយទឹកគឺជាត្រីងាប់ជាដើមខ្ញុំបាទសូមជម្រាបលាលោកបណ្ឌិតតែត្រឹមនេះសិនមុននឹងជម្រាបលាខ្ញុំបាទសូមជម្រាបលោកបណ្ឌិតថាខ្ញុំបាទតែងចងចាំជានិច្ចនៅរាល់ទង្វើនិងប្រសាសន៍ទាំងឡាយរបស់លោកបណ្ឌិតហើយរក្សាទុកក្នុងបេះដូងជាដរាបពីខ្ញុំជន់ចិនបុត With you Aziz Saray Washington បានលោកនាងទើបតបានទេសនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកខ្ញុំបាទតាំងសារ៉ាដាព្រមទាំងក្រុមការងារទាំងអស់របស់អាស៊ីសេរីសូមជូនពរលោកនាងកញ្ញានិងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា